ពុតជាគួរឲ្យស្ដាយមែនហេតុអីក៏បងរ៉េតខ្លាចជាបែបនេះកណៃអីមកទីនេះធ្វើស្អីឬមួយក៏ចង់ដឹងថាតើរ៉េតវាស្លាប់ឬមួយក៏នៅអឺណាបងអក្ការាបងក៏មើលខ្ញុំក្នុងកសែភ្នែកអក្រក់ពេកអីតែបងអ្ហាអ្វីត្បិតបងរ៉េតនេះធ្វើការក្រុមហ៊ុនខកគ្នាជាមួយខ្ញុំតែខ្ញុំនៅតែគោរពហើយស្រឡាញ់គាត់ដែរតាណ៎ណៃនៅទីនេះគ្មានកាមេរ៉ាគ្មានអ្នកកសែតអីទេមិនបាច់និយាយយកល្អខ្លួនឯងនោះទេណាបងអក្ការាបងស្គាល់ចរិតខ្ញុំច្បាស់ណាស់ណែបងបងនេះរៀនពីបងណារ៉េតឬក៏បងណារ៉េតរៀនពីបងឲ្យផ្ិតប្រកបចុះឯងសិក្សាពីអ្នកណាគឺខ្ញុំសិក្សារៀនសូត្រពីបងនោះណាគឺបងដែលជាអ្នកបរិញ្ញាខ្ញុំបងកាត់កន្ទុយបលែងខ្ញុំណាទុកនៅក្នុងវត្តតែម្នាក់ឯងធ្វើខ្ញុំនេះមិនសល់អ្វីតើតែសោះបងដឹងហើយលោកកៅវាកាត់រួចរាល់ហើយបន្តែឈាមអ្នកជំងឺអស់ច្រើនពេកហើយអាការៈគាត់នៅបារម្ភណាស់ឡើយអរគុណច្រើនហើយលោកគ្រូពេទ្យបាទយ៉ាងមិនហើយដល់ណៃសំណាងណាស់ដែលណារ៉េតគេអាយុថ្លៃអាយុវែងលោកគ្រូពេទ្យលោកគ្រូពេទ្យអ្នកជំងឺឈប់ដកដង្ហើមហើយអ្នកបងនេះជាលើកទី1មែនទេដែលបងប្រមាណស្ថានភាពខុសដល់ហើយចាំជួបគ្នានៅវត្តម៉ាម៉ាសួស្តីនេះរីនីសួស្តីនេះសាភីលោកវិសាលរៀបសួរចា៎នេះនាងណាដែលឈ្មោះរាជនីមានរឿងការ៉ានអីមានដឹងអត់គេម្នាក់ម្នាក់គ្រប់គ្នាគេគិតថាសោភាននេះជាដើមហេតុដែលធ្វើឲ្យអីជួបនឹងគ្រោះថ្នាក់សំទុំផងណាបងដែលខ្ញុំនិយាយត្រង់ត្រង់ប៉ុន្តែរឿងនេះវាសំខាន់ណាស់ពួកយើងត្រូវតែនិយាយគ្នាដឹងរឿងដល់តាព្រោះវាជាការពិតបើសិនជាពេលនោះសោភាមិនឆេវឆាវបើកឡើងរត់គេចចេញពីជាស្ដាននោះទេក៏គ្មានរឿងនេះកើតឡើងដែរនេះមានន័យថាអ្នកបងមិនបានដឹងរឿងទាំងអស់នោះទេថ្ងៃនោះកាលដែលសោភាគេខឹងនឹងជាស្ដាដោយសារតែសោភានេះគេបានខឹងជាស្ដានេះអោបថាតជាមួយនឹងនារីម្នាក់នេះនេះជាការពិតដែរកូនជាស្ដាបាទវាជាការពិត
ខ្ញុំថាពួកយើងគួរតែនិយាយរឿងនេះទៅពេលក្រោយទៅណាម៉ាក់កូនសុភាកូនចង់ទុករឿងនេះដល់ពេលណាទៀតតើនេះកូនហើយនឹងជាស្ដាបានភ្ជាប់ពាក្យជាមួយនឹងគ្នាយូរឆ្នាំបើហើយប៉ុន្តែมันមានតម្រុយថានឹងរៀបការទេនេះបើសិនជាដោយសារតែរឿងចុកចតាខ្ញុំអាចល្មមនឹងយល់ប៉ុន្តែបើសិនជាដោយសារតែរឿងនេះខ្ញុំមិនយល់ព្រមទេម៉េចក៏កូនធ្វើបែបនឹងទៅកើតរឿងបែបនេះនឹងមនុស្សប្រុសប្រហែលជាគិតថាជារឿងធម្មតាទេដឹងតែបងម៉េចក៏កូនធ្វើបែបនេះទៅកើតកូនជាស្ដាប៉ុន្តែម៉ាក់ចង់សុំណាស់ជាស្ដាកូននេះគួរតែអនុកូនរបស់ម៉ាក់ផងបើកូនមិនស្រឡាញ់កូនរបស់ម៉ាក់ឲ្យពិតប្រាកដទេកុំចង់ភ្ជាប់បែបនេះអីអ្នកដតីគេមើលឃើញពីតម្លៃរបស់សុភាផ្ដាច់ពាក្យជាមួយសុភាទៅហើយកូនចង់ធ្វើអីកុំម៉ាក់មិនថាដែរខ្ញុំមិនប្រប្រាក់ពាក្យពីសុភាទេថាម៉េចនេះកូនចង់មានទាំងសុភាហើយនឹងមានទាំងអ្នកដតីអញ្ចឹងហ៎សំតងបើរឿងនេះមានពាក់ព័ន្ធជាមួយនឹងនាងខ្ញុំនាងខ្ញុំកថានេះខ្ញុំមានសិទ្ធនៅក្នុងការបញ្ចេញយោបល់ក្នុងករណីដែលលោកជាស្ដេចមិនចាំបាច់ត្រូវជ្រើសរើសខ្ញុំធ្លាប់តែលើគេនិយាយថាមនុស្សស្រីសម័យនេះមិនស្គាល់ពាក្យថាខ្មាស់ទេមិននឹកស្មានថាខ្ញុំមកជួបដោយផ្ទាល់តែខ្ញុំមិនមែនជាមនុស្សនៅក្នុងសម័យនេះហើយការដែលខ្ញុំនិយាយថាលោកជាស្ដាមិនចាំបាច់ជ្រើសរើសព្រោះរវាងខ្ញុំហើយនឹងលោកជាស្ដាវាមិនមានអ្វីដូចតែអ្នកគប់គ្នាគិតចង់ថាខ្ញុំដោះសារឬក៏យ៉ាងម៉េចក៏បានសុភីតើដោយបងធ្វើបែបហ្នឹងក៏ព្រោះតែបងគិតថាអ្នកនាងរាជនីគឺជាមនុស្សទីមួយដែលបងយល់សោះអ្នករាជនីអរខ្ញុំសូមទោសហើយខ្ញុំក៏សូមទោសអ្នកគ្រប់គ្នាផងដែរដែលខ្ញុំជ្រុលធ្វើរឿងកើតឡើងនៅថ្នាក់នេះនេះក៏ប៉ះដែរវាគ្រាន់តែជារឿងជ្រុលតែប៉ុណ្្នឹងឯងចាំរឿងគ្រប់យ៉ាងដែលកើតឡើងពីគ្រាន់តែជាការជ្រុលតែប៉ុណ្្នឹងតែកុំបារម្ភអីនាងខ្ញុំនឹងមិនបដិសេធខ្លួនឯងឲ្យធ្វើរឿងដែលគ្មានសតិបែបនេះតទៅទៀតទេបាទមកថ្ងៃក្រោយទៀតកុំភ្លេចខលប្រាប់ខ្ញុំជំនន់ផងឬទេបាទអង្គហើយបងត្រូវគិតណាលោកអក្សរាគេធ្វើរឿងគ្រប់បែបយ៉ាងដើម្បីសងសឹកជំនួសមិត្តគេអញ្ចឹងបងត្រៀមមកហើយទៅត្រូវសម្អាតឲ្យបានរួចរាល់រងចាំបងព្រោះតែពីស្រលាញ់ស្រលាញ់នេះទីនេះនៅរងចាំចុះអ៊ីនធឺណិតទៅបងបានណាស់បានណាស់នេះនេះបន្ទប់នេះសត្វតែរបស់មានតម្លៃយើងត្រូវយកឧបករណ៍មកអស់នេះចុះ
លោកអក្សរាកំពុងតែមានញឹកជាមួយនឹងសពណារ៉េដែរលោកស្រីរស្មីប្រវល់កែកំដរកូននៅទី8អញ្ចឹងហើយបានពីខ្ញុំនេះឲ្យពួកវាឆាត់ចាត់ការតែម្ដងទៅបាទចៅវាយតិចតិចមកសឹងតែមិនគួរឲ្យជឿសោះនេះឡានបុកដល់ថ្នាក់នេះហើយមើលទៅបងដូចអត់មានរបួសអញ្ចឹងឈឺខ្លាំងទេបងដែលដាល់បងហ្នឹងឯងវាសាកសមហើយអរគុណណាស់ដែលឯងបានជួយដាស់តឿនបងនោះបងប្រាប់ខ្ញុំបានទេថាហេតុអីអីស្អីដូចជាបងនេះបាយជាតបាយតបជាមួយមនុស្សស្រីម្នាក់នេះទៅវិញបើបងឆ្លើយមិនល្អអញដាល់បងតិចទេបើតាមវិន័យរបស់លោកគ្រូពេទ្យគឺខ្ញុំអាចធ្វើបានទេលុះត្រាតចាំដល់បងទៅក្រៅវិញបងមិនដែលមានអារម្មណ៍ជាមួយនឹងមនុស្សស្រីណាខ្លាំងស្មើជាមួយនឹងរាជនីសោះសំបីតែជាមួយសភាដែរមែនទេបងមិនមែនសំដៅទៅលើអារម្មណ៍ស្នេហាទេសភីសាបងក៏ប្រាំត្រូវដូចគ្នាថាវាស្អីនោះគ្រាន់តែដឹងថាវាខ្លាំងវាខ្លាំងមែនទេហើយវាកាន់តែកាន់ឡើងនៅពេលដែលបងជួបគេម្ដងម្ដងបងចេះស្ដាប៉ុន្តែខ្ញុំចង់ឲ្យคลายជាអារម្មណ៍ស្អប់យ៉ាងហោចណាក៏សភានឹងមិនឈឺចាប់អារម្មណ៍ល្អដល់ហើយណែលោកណារ៉េតស្លាប់បងគិតថាការងារគ្រប់យ៉ាងវាលលូនអញ្ចឹងហ៎ហើយចុះបើអត់ពីគាត់ទៅបងគិតថាអ្នកណាឡើងជំនួសបងអក្សរាអញ្ចឹងហ៎បងដូចជាប្រមាថគេពេកហើយបងណានៅចាញ់គាត់នៅឡើយលោកជំទាវខ្ញុំគ្រាន់តែមានបំណងល្អទេណាខ្ញុំនេះមិនចង់ឲ្យរឿងគ្រប់យ៉ាងដែលពួកយើងខំប្រឹងហ្នឹងណាវាខ្ទេចដោយសារលោកអក្សរាឯងឲ្យបងត្រូវគិតណាលោកអក្សរាគេធ្វើរឿងគ្រប់បែបយ៉ាងដើម្បីសងសឹកជំនួសមិត្តគេអញ្ចឹងបងត្រៀមមកឲ្យទៅត្រូវសម្អាតឲ្យបានរួចរាល់សុភាថ្ងៃស្អែកនេះទៅចៃពីពេទ្យទៅបនសពលោកពូនរ៉េតជាមួយគ្នាណាសុភាបងអាចទៅបានដែរទៅរួច
ក៏កាត់ចិត្តទៅរួចហើយបងចេស្ដាបងបានប្រាប់អូនថាអ្នកនាងរាជនីគឺជាមនុស្សស្រីតែមួយដែលបងបានយល់សប្តិឃើញតើវាមានន័យថាយ៉ាងម៉េចទៅគឺមួយរយៈនេះបងយល់សប្តិឃើញមនុស្សស្រីម្នាក់នោះញឹកណាស់នៅក្នុងយល់សប្តិបងគឺជាអ្នកចម្បាំងហើយគេគឺជាភរិយារបស់បងហើយមនុស្សស្រីម្នាក់នោះមុខមាត់ដូចជាអ្នកនាងរាជនីខ្លាំងណាស់បងចេស្ដាអូនក៏ធ្លាប់យល់សប្តិឃើញថាបងហើយនឹងអ្នកនាងរាជនីនេះគឺជាសមីភរិយានឹងគ្នាហើយតកងឡានរបស់អ្នកនាងរាជនីគឺជាមនុស្សចំណិតរបស់បងផងសូភាវាគ្រាន់តែជាការយល់សប្តិតែបងដឹងហើយថាបងគួរតែនៅជាមួយនឹងកាពិតសូភាឲ្យបងសុំទោសផងណាដែលបងធ្វើឲ្យអូនខូចចិត្តបងមិនសុំទោសទេព្រោះថាបងស្ទើរស្លាប់ដោយសារអូនទៅហើយចាប់ពីពេលនេះតទៅអូនសន្យាថាអូននឹងរឹងមាំទោះបីជាយ៉ាងណាក៏ដោយអូននឹងឈរក្បែរបងរហូតបើសិនជាពេលនោះបងមិនចង់ឲ្យអូនឈរក៏អូននៅតែឈរដែរគ្រូពេទ្យបានយកមកឲ្យវិញហើយពាក់ចិញ្ចៀនជាលេខទី377ណាបងយ៉ាងម៉េចវិសាដូចជាគ្មានសមាធិនៅក្នុងខ្លួនសោះឬក៏នឹករឿងសុភាទៀតមិនទៅកក្តាមនុស្សដែលគ្នាស្រឡាញ់តាំងពីអ្នកនោះគេត្រឡប់បែរជាយល់ចិត្តគ្នាឯសក្តិទៅមើលតើគ្នាគូតើសប្បាយចិត្តឬក៏អត់គ្នាមិនដឹងថាហេតុអីទេគឺមានអារម្មណ៍ថាឈឺចាប់ឯឧបមាពេកនឹងវាយពេកខ្លះអាចនឹងដឹងចម្លើយព្រោះឯងកែខាងផ្នែកវិទ្យាសាស្ត្រណែតែនេះជាស្នេហាវើយវាមិនមែនជាវិទ្យាសាស្ត្រទេបើសិនជាខ្ញុំរកចម្លើយឃើញខ្ញុំឈប់ឆ្លៃសភាយូរណាស់ហើយតែនេះជាមនុស្សណាពេតHey!
chong đang hai phơi way ban chỉ thay cho chân mình bầm ôn mùi mắt sông sông có rút bóng tê bật mình an ninh mình nhớ ní nề rung tung mình nhớ ai chỉ có chỉ sờ lạnh có nề sờ lạnh chẳng sợ bình mình được nhón thua mình ban ê tì ní nơ rong chắp Linh bông mình bàn Tùa vết ni ở đây Sông sàn Rộm thua là ngốc là ngon Tùa kê tí tiên Rộm bàn cừm nhà Bé đông nè rộm chậm Tùa chưa trông mùi vị nè tí สมรับโอนได้ตรึงในรงช้ำบองในช้ำปีสัญญาเตถ้ามีตายรูปยังมันเชียนเจิงเจ้าโอชื่อก็ชื่อสโรลันก็เนื้อสโรลันจองสอบวินมาเด็ดงอนทั่วมันบานในตีนี้นะร้องจับมองรู้ตาเปียกสโรลันสโรลันเพื่อเอางบงลเพลงบองมันบานจุงเวทนี้ออกในสงสารพร้อมทั่วงบงOh, my God.